ហើយចុងហើយកាលដាក់នៅទៅនេះយ៉ាងមិនដាច់ហើយត្រីត្រឡប់មកដល់ផ្ទះណាកូនកូនលេចុះពីទៅហ៊ានបានទេមកជួយគ្នាមើលការខុសត្រូវមកទៅលេងរួចហើយបន្ទោមនៅមានបំបត្តិអត្តានេះកូនបានណែគេត្រូវទៅហាត់ចៃវិញគេឲ្យមកនៅជាមួយឯងមិនអីណាទេអំស្រីនៅមានពួកខ្ញុំពីរនាក់ទៀតណាខ្ញុំមកខ្ញុំមិនតាមណាទេខ្ញុំនៅនៅទីនេះជាមួយម៉ាម៉ាមិនមែនទេកូនចាបានកុំនិយាយសោះណាថាអូនមិនទៅហាត់យ៉ាយវិញនោះអូនមិននៅទីនេះនឹងអាយុនេះម៉ាណេះម៉ាកូនពូប៉ាប៉ាប្រមាណដកហើយពេលប៉ាម៉ានិយាយគ្នាកុំមកជ្រៀតជ្រែកមិនក៏មិនចាំសុំតោះបាទកូនពូចូលទៅនៅក្នុងផ្ទះសិនតើកូនចាំមកទៅតាមក្រោយណាបាទអូខេទៅទៅកុំប្រារម្ភដាក់កូនប៉ុណ្ណឹងណាកូនប្អូននេះគេខ្លាចបងណាស់ទៅហើយហើយចុះអ្នកណាទៅដែលនាំកូនមកនៅទីនេះចុះបងចង់ឲ្យខ្ញុំនៅបងអាចជាមនុស្សម្នាក់ទេប៉ុន្តែបើអូនមិនប្រងើកកន្តើយចំពោះបងបងក៏គ្មានអ្នកផ្សេងដែរនេះគ្រាន់តែជារបស់លេងអូនយកជាសាច់ការអីទៅក៏មានន័យថានេះជាកំហុសរបស់ខ្ញុំមែនទេមកចង់ស្អីក៏ធ្វើដែរខ្ញុំសុំតែឲ្យបងជួយធ្វើតួនាទីដល់ពុកដល់ល្អរបស់បងទៅបានហើយ